ម៉ៃរៀបចំសពគ្រប់អស់មកណាទៅតាមតម្រងបុរាណហ្នឹងអាសពគ្រប់អស់ហើយតើមានខ្វះអីនេះទេវតាឆ្នាំហ្នឹងយាងសោយអីគេយាងសោយផ្លែល្វីអូម៉ៃដឹងច្បាស់មកណាអើច្បាស់ហើយរៀបចំដឹងថាទេវតាសោយផ្លែល្វីដាក់មកសិតតែពំហើយទៅទាំងបីជូរហើយផ្លែឆ្កានេះអាយមកគេសែនគ្រប់ផ្ទះសិតតែអញ្ចឹងណាណោះអាផ្លែល្វីអត់មានទេអូយដល់រត់ទិញបានទេអើយមិនតាំងពីបាក់កាសទទួលទេបាក់កាសដាក់ហ្នឹងនេះទៀតហ្នឹងខ្ញុំលុយផឹកអត់ផឹកទៅម៉ែអត់ហៅឪមកទទួលទេវតាឲ្យមានរៀបចំមុនទេអើនិយាយឪហែងសង្ស័យដល់ផឹកបាត់ទៀតហើយអត់ទេគាត់ប្រាប់ខ្ញុំឲ្យសន្យាសត្វស្បត់ដាក់ជីវិតទៅថ្ងៃហ្នឹងទទួលទេវតាឆ្នាំថ្មីគាត់ដាច់ខាត់មិនពាក់ព័ន្ធមួយគ្រឿងស្រវឹងគឺទៅគាត់មិនឲ្យខ្លួនគាត់ស្រវឹងហ្មងនេះមែនបងអត់គាត់ស្ដាប់ហែងជាងអញទេនេះម៉ែចាំមើលទៅឪគាត់ឆ្លាញ់ខ្ញុំខ្លាំងគាត់មកសួស្តីឆ្នាំថ្មីពេលទេវតាមកដល់ហើយអូយសមណាចុះឲ្យដល់អញអត់ចេះក្លេកក្លត់ទេមកណាមកនឹងអណោចូលឆ្នាំចូលខែអញដាច់ខាត់សัญญាមួយកូនហើយអត់ទៅផឹកទៀតគេអញអញៃទេអញផឹកទៀតអញទូលទេវតាអញយញឯរោមនឹងណាបានល្អប៉ុណ្ណឹងអញសុំតែមួយថ្ងៃនោះអត់បានទេកំកាត់ដបស្រាអត់បានទេទទួលទេវតាឆ្នាំថ្មីមកឃើញទេវតាចូលមកឃើញអីស្រវឹងហ្នឹងមកនេះស្មោះទេវតាហ៎អាហ្នឹងឯងអញបជាប្រាប់ថាអញគ្រប់ណាអត់ទេវតាស្គាល់អញផងបាត់ទៅអីហើយអាណាគេរៀបចំអាហ្នឹងរៀបចំកន្លែងសែនទេវតាអត់ចេះមើលងាយអត់ចេះមើលច្បល់ថៃអាយថៃឲ្យរៀបចំហ្នឹងទេវតាចូលមកទើសតមូលពមៀលធ្លាក់ទៅមុខមិនចូលផ្ទះគេបាត់ថៃបើឯងដាក់ទៅមុខទៅមិនទេវតាគ្រាន់បើកទ្វារខ្វាក់មកអូទៀតតែក្រោចវ៉ាវគ្រប់ចូលផ្លុកយើងប៉ុននៅយើងទាំងអស់មានតែឲ្យគេដាក់មុខផ្ទះគ្រប់គ្នាឲ្យគេផ្លាកស្រីសួរស្តីឆ្នាំថ្មីអីគេនេះគេដាក់ចាំនេះវាស្អាតឯផ្ទះគេគេដាក់ចឹងដែរហ្នឹងឯងតដៃខ្នល់ខុសរឿងពេកស្រីសួរស្តីឆ្នាំថ្មីឆ្នាំជ្រូកឯកសៈពោះសអានេះអីហ្នឹងអាគឿនអើយនេះអត់ចេះអាយ25 62 63នេះនឹងផ្លាក់លេខឆ្នាំផ្លាក់លេខដូចឡានហ្នឹងឆ្នាំមែនអាសំបុកឯងគុំសង្វឹងមើងឯហ្នឹងលេខហូបទៅហ៊ីមិនអានអត់ផឹកទេវតាមកទួលស្គាល់ស្គាល់មកអាចារ្យដល់ថ្ងៃផឹកដល់ថ្ងៃអត់ថ្ងៃចូលឆ្នាំអញអត់ផឹកទេវតាមិនថាអញនេះល្អណាស់មិនឲ្យប៉ុនអញខ្លះអញមិនមានប៉ុនតាមណាអញហូបដល់ម៉ោងទូទេវតាលើហើយណាចិត្តងើបអត់រួចអញផឹកចាំឯងអើអាយដល់មកហើយបើមកវាទេវតាចុះអានោះអើយមកដល់ណាលីវើអត់ដឹងមកនឹងពេលទេវតាចុះដល់ឋានៈទេវតាដុតធូបខ្លួនឯងហើយណាណាបាទយ៉ាប់មកអើយងប់អញអើយអានឹងអីអង្គព្រានអីទេឯងអត់ចេះមើលទេវតាចុះចុះហើយខ្ញុំអត់ធុកមួយម៉ែហើយតាំងចុះចង់កន្លះម៉ោងហើយចុះ
បាទធូបថ្ងៃដុតទេខ្ញុំដុតតាហើយស្មាទីបដាដុតតែអំដាញផងអីដាស់ធាក់ឡើងប្រមៀលម៉ែធាក់ឡើងប្រមៀលអត់ធាក់ណាចាំតដល់មកគេឲ្យទេខ្ញុំអាចជួយចឹងឲ្យមើលងាយអញឲ្យទីបដាមើលងាយមើលងាយមិនបើដល់មកចុះគេឲ្យទេគេចាំពួកឯងស្វឹងដាស់អញអាពូនអត់និយាយទៅទីបដាចុះហើយហ្នឹងអីមិនទីបដាមានតែមួយណាទីបដាចុះមុនមើលផ្លូវទេទីបដាខ្លួនសាក់ធំអើខ្ញុំធំទៅចុះជិះតដល់លេងមួយទូម៉ាក់ហើយដើរលេងចូលឆ្នាំយកខែលេងខ្ញុំទេទេដើរលេងជិះតដល់លេងសប្បាយហើយដើរលេងតាមផ្លូវតាមអីប្រយ័ត្នប្រយែងណាអើហើយជិះកុំលឿនទៅឯងយេអូយទីដែរកុំប្រកាន់បងប្អូនអើយប្រាប់កូនប្រាប់ចៅទៅខែចូលឆ្នាំចូលទៀនចេះមនុស្សច្រើនណាស់ខ្វាច់ខ្វាយពេញផ្លូវហើយគ្រោះថ្នាក់ទៅសួរថាបបាក់ចរណាម៉ែអ៊ូនឹងហើយម៉ែអ៊ូនឹងហើយខ្ញុំនិយាយថាមានភ័ស្តុតាងមិនយកថាថាណាម៉ោឲ្យបងប្អូនហើយខ្ញុំនិយាយថាមានភ័ស្តុតាងស័ក្តិសិទ្ធិខ្ញុំមិនចេះនិយាយហើយនាំខ្ញុំចេះបដៅគេប៉ុណ្ណឹងខ្ញុំដួលមិនតិចល្អងទេអើជួយហកអើមតោខ្ទេចអស់ហើយអើអាចឯងមិនទៅពេទ្យអាចជួយឯងមកស្អាតជួយទៅអីអូយពេទ្យពេញអស់ហើយមិនទៅយើងទេកូនគេក៏ដួលដែរអូពេញពេទ្យអស់បាទឈាមពេញនោះអូច្រើនណាស់អើយអើយខ្លាចឈាមណាស់អើយណាស់ស្រាអើយស្រាអើយអូយអូយបងអូនអើយចូលឆ្នាំអីកុំជីមតោដែរលេងតាមខ្នងច្រវេឆ្វាយព្រោះថ្នាក់នៅផឹកនេះចាស់ទៅឲ្យខ្ញុំនេះមកខូចតែថ្លើមតិចតួចទេជីវិតរស់បានយូរបាក់កាស៊ីវ៉ាស៊ីមានជាស្គម 100% ដែលអ្នកជំនាញជំនុំផ្អែក៏អាចពឹងកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មាស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាព